ករណីចំលោះដីធ្លីដែលបន្តពីមានការកាត់ឡាងរវាងពាជីវរតរួមជាមួយនឹងក្រុមហ៊ុនឯកជនមួយការពីពេកណ្ដុងទៅហើយនៅក្នុងពេលនេះគឺពាជីវរតជាង100គ្រួសារនៅឯខេត្តកោះកុងគឺចាប់ផ្ដើមទៅទូយយកដំណោះស្រ័យបែងចែកដីធ្លីដែលជាការបែងចែកពីអាជ្ញាធរនៅឯក្នុងខេត្តកោះកុងផ្ទាល់ជូនតាកម្មពូគាត់ផងដែរ ប្រ ਤੀ ព័ររត131កុរសារស់នៅឯភូមិជីត្រេះឃុំម្ដងទឹកស្រុកប OTTOM សាគោបានយល់ព្រមទទួលដំណោះស្រាយបែងចែកដេតលីតាមការសន្របសម្រួលអាជ្ញាធរស្រុកក្រោយពីមានវិវាទជាមួយនឹងក្រុមហ៊ុន Sino Medicine ជាង10ឆ្នាំមកហើយនោះចាចឹងចំពោះករណីមួយនេះគឺយូរហើយកើតឡើងតាំងពី10ឆ្នាំរហូតមកដល់ពេលបច្ចុប្បន្នហើយទៅតែរោគដំណោះស្រាយបានទេហើយចំពោះ អឺនេះផងដែរគឺអឺបជាប្រវត្តិគឺព្រមតទទួលសំឡងទូទាត់បញ្ចប់វិវាទជាមួយនឹងក្រុមហ៊ុនឯកជនមួយនោះហើយលោកលៈហេលៈលេងអភិបាលស្រុកបតុមសាកោបានឡើងនៅព្រឹកថ្ងៃទី1ខែសីហានេះថានៅក្នុងចំណោមពលរដ្ឋ131គ្រួសារគឺបានគាំទ្រយកដំណោះស្រ័យដោយសន្តិវិធីគ្មានការបង្ខិតបង្ខំក៏ប៉ុន្តែមានតែជាង10អ្នកប៉ុណ្ណោះដែលបដិសេធមិនអាយកភាពពីការបញ្យលណែនាំរកដំណោះស្រ័យឈ្នះឈ្នះ ដូចនេះវាអាចនំរៀងស្ទះដល់ការដោះស្រាយរបស់អញ្ញាធរជួនដល់អ្នកដែលឯកភាពប្រំព្រៀងអញ្ចាអញ្ចឹងមានន័យថាចម្ពោះអ្នកដែលគាត់ឯកភាពទៅទទួលយកនៅដំណោះស្រាយនេះគឺមានច្រើនជាងអ្នកដែលគាត់បដិសេធមិនទទួលយកអញ្ចឹងធម្មតាសំឡេងតែច្រើនជាងគេអាចនឹងកឹតគូទៅសំឡេងច្រើនហើយគេអាចយកសំឡេងតិចទេចាអញ្ចឹងលោកក៏បញ្ជាក់ថាការដែលប្រជាពលរដ្ឋជាង10កុម្ភៈចំទាស់បដិសេធនេះ ព្រឹកដោយសារតែជឿតាមការញុយញងរបស់ក្រុមបកគលលបលួនមួយចំនួនចង់លើកពីគោលការណ៍ដោះស្រាយរបស់ថ្នាក់ដឹកនាំចាហើយលោកថាតម្រ่อมតែមានដំណោះស្រាយបែបនេះគឺមិនតិចឆ្នាំនោះទេដោយរឿងនេះរ៉ាមរៃជាង10ឆ្នាំមកហើយដោយលាយបជាប្រដ្ឋចំនួន131កុម្ភៈដាល់តទៅយកដំណោះស្រាយត្រូវបានកោតក្រាតុបរងចាំចាប់ឆ្នោតជ្រើសរើសកំណត់ទីតាំងបែងចែកលោរបស់ខ្លួននៅថ្ងៃខាងមុខដោយក្នុងមួយកុម្ភៈគឺតទៅបាន៣ លំនៅ២20ម៉ែត្រកូន70ម៉ែត្រឬក៏20ម៉ែត្រកូន100ម៉ែត្ររួមទាំងដីធ្វើចម្ការ1ហិកតាកន្លះទៀតចា៎ហើយក៏ឡងតើกระทรวงបរិស្ថានគឺបានកាត់ផ្ទៃផ្ទៃដីប្រមាណ600ហិកតាពីក្រុមហ៊ុន Sino Machine មកឲ្យរដ្ឋាភិបាលខេត្តកកុងជាអ្នកគ្រប់គ្រងហើយក្នុងនោះគឺ100ហិកតានឹងត្រូវបានបែងចែកជូនពលរដ្ឋ131គ្រួសារនៅថ្ងៃនេះតែម្ដងដើម្បីឲ្យបញ្ចប់វិវាទ រាជរាយផ្ទៃដីដែលនៅសេសសល់នឹងត្រូវប្រោសប្រាសពេលណាដែលមានដំណើការសម្រាប់កសាងវត្តអារាមសាលារៀនផ្សារទីលានចាក់សំណាមកន្លែងទឹកស្អាតនិងទីលានបាល់ទាត់ជាដើម